កូនកូនខ្លះមិនទាន់ដឹងទេពេលដែលនៅមានឪពុកម្ដាយកំពុងតែនៅជាមួយហ្នឹងម្ដាយណែនាំម្ដាយដាស់តឿនហ្នឹងគ្មានយកចិត្តទុកដាក់អីបន្តិចទេខ្ញុំចាំមើលតែពេលស្លាប់អត់ហើយបាទធ្វើមកគុំទៅហូរយំម៉ាក់អើយឲ្យកូនសុំទោសម៉ាយអើយឲ្យកូនសុំទោសខ្មោចណាដឹងទេមែនទេញាតិញោមកូនកូនទាំងអស់អង្គុយក្រោយមែនទេរវាងម្ដាយចិញ្ចឹមនិងម្ដាយបង្កើតមួយណាមានគុណជាងអាត្មាក៏ផលថាកុំស៊ូរកគុណមិនស៊ូរឿងគុណស្រ័យនឹងទេហេតុអីបានអាត្មាថាពលថាមិនស៊ូរឿងគុណស្រ័យនឹងទឹកចិត្តនេះណាធំធេងណាអត់អាចយកអីណាប្រដាប់ស្ទង់អីណាទៅវាស់វែងថាវាប៉ុណ្ណេះប៉ុណ្ណេះយកអញ្ជីងទៅថ្លឹងទៅអាសភាពផ្លូវចិត្តដែលស្រឡាញ់កូនខ្វល់ខ្វាយពីកូននេះណាមិនមែនទឹកចិត្តធម្មតាទេអាត្មាអត់ធ្លាប់ធ្វើម៉ែឪគេទេប៉ុន្តែពេលខ្លះត្បិតតែមានកូនចៅនៅក្រោមអាវ៉ាតអីអញ្ចឹងទៅបារម្ភជួនកាលដើរលេងដើរអីតែទេប្រាប់ប្រាប់ម្ដាយខ្លះក៏អញ្ចឹងដែរមានកូនអីធម្មតាក្មេងៗវាស្ទាវវាជិះម៉ូតូដើរលេងពួកម៉ាក់ពួកភឿនទៅជប់លៀងទៅមង្គលការវាខ្លាចកូនដើរផ្លូវខុសខលអាពៅឲ្យនៅណាកូនអូខ្ញុំផឹកតាន់តិចទៅវិញឡើយហើយឆាប់មកវិញកូនម៉ែបារម្ភឃើញទេទឹកចិត្តហ្នឹងហើយទៅបីថាកូនហ្នឹងកូនវាសំដីគំរោះគំរយដាក់ម៉ែខ្លួនឯងជាម្ដាយកម្រិតណាក៏ដោយប៉ុន្តែទឹកចិត្តជាម្ដាយក៏នៅតែឆាប់មកវិញកូនកំនៅយូរពេកហើយទោះបីជាពេលខ្លះវាមានអាពាក្យជេរឯងផឹករួងងាប់ជេរមួយជេរពីរក៏ដោយពាក្យអាក្រក់ប៉ុណ្ណាក៏ដោយតែបំណងតែមួយគាត់ខ្លាចកូននឹងគ្រោះថ្នាក់ដាក់បានទេញោមចឹងបានអាត្មាចេះតែដាស់តឿនកូនចៅប្រុសស្រីមិនថាកូនសិស្សក្តីមិនថាសាមណេរក្រោមអាវ៉ាតក្តីមិនថាឧបាសកបាសិកាក្តីពាក្យណែនាំដាស់តឿនស្ដីបដៅមានពាក្យតូចមានពាក្យធំមានពាក្យផ្អែមមានពាក្យប្រៃជួចត់ប៉ុណ្ណាក៏ដោយបំណងតែមួយគត់មិនចង់ឲ្យឃើញកូនរបស់ខ្លួនកូនសិស្សរបស់ខ្លួនត្រូវដើរខុសគន្លងនេះជាបេះដូងដ៏ពិតប្រាកដនេះជាទឹកចិត្តដ៏ពិតប្រាកដរបស់អាណាព្យាបាលទាំងឡាយមែនទេញាតិញោមត្រូវហើយធ្វើម៉ែគេបើមិនដឹងទៀតចប់ហើយកន្លែងហ្នឹងនោះមែនទេណាយើងដឹងអញ្ចឹងបានអាត្មាតែតែពោលថាអាត្មាមិនមែនម៉ែគេមិនមែនឪគេប៉ុន្តែអាត្មាអាចស្ទង់ដឹងបានព្រោះអីវាសង្កេតដល់អាទឹកចិត្តដែលបារម្ភពីកូនណាហើយម្ដាយខ្លះហាមកូនណាកូនដាក់តាហើយកុំជិះម៉ូតូលឿនណាប្រយ័ត្នគ្រោះថ្នាក់ណាអូខ្ញុំដឹងហើយគេជិះគេដឹងគេមិនភ្លើទេម៉ែឯងនៅតែស្ងៀមមកដល់តែពេលកូននឹងវាគ្រោះថ្នាក់ព្រឹបភ្លាមតែអាមុនកូនមុនកូនចេញទៅត្រាប់ដើមជេរខ្លះជេរជេរខ្លះបន្ទោសខ្លះណាប៉ុន្តែដល់តែពេលកូននឹងគ្រោះថ្នាក់ម្ដាយនេះស្លាប់រស់ស្មើគ្នាជេរកូនមែនតែមកទោសត្បិតតែជេរកូនថាអាងាប់ធ្លាប់ជេរកូនអញ្ចឹងទេអត់ធ្លាប់ទេដុំហ្នឹងណាអត់ធ្លាប់ទេណាមានត្រូវមានត្រូវក្របអីខ្លះទេអត់ទេណាណាអ្នកជនបទអីបែបមានដែរជេរកូនអញ្ចឹងក៏ដោយប៉ុន្តែដល់តែពេលកូននឹងគ្រោះថ្នាក់យ៉ាងម៉េចយំទេស្ដាយទេកូនជាទីស្រឡាញ់ត្បិតតែពេលខ្លះសំដីវាធ្ងន់ដាក់កូនក៏ពិតមែនតែបើកូននឹងគ្រោះថ្នាក់អ្នកដែលឈឺចាប់គឺជាម្ដាយគឺជាឪពុកមែនមែនញោមនេះសំដៅដល់ចិត្តម្ដាយអញ្ចឹងបានអាត្មាចេះតែស្ទង់មើលទៅថាអូកូនកូនខ្លះមិនទាន់ដឹងទេពេលដែលនៅមានឪពុកម្ដាយកំពុងតែនៅជាមួយហ្នឹងម្ដាយណែនាំម្ដាយដាស់តឿនហ្នឹងគ្មានយកចិត្តទុកដាក់អីបន្តិចទេខ្ញុំចាំមើលតែពេលស្លាប់អត់ហើយបាទធ្វើមកគុំទៅហូរយំម៉ាក់អើយឲ្យកូនសុំទោសម៉ាយអើយឲ្យកូនសុំទោសខ្មោចណាដឹងទេមែនទេញាតិញោមកូនកូនទាំងអស់អង្គុយក្រោយមែនទេមិនសិតកូនកូននេះចាស់ចាស់អស់ហើយចៅចៅកូនកូនអង្គុយក្រោយនោះដឹងណាហ្នឹងហើយអញ្ចឹងបានថាពេលខ្លះយើងទៅកម្មាទោសនឹងមុខរូបថតនឹងបានវាមិនជាទោសវាមិនជាខុសអីទេប៉ុន្តែអ្វីដែលអ្នកគូស្ដាអញ្ចឹងបានថាពីពេលនេះបើលឺពាក្យអាត្មានិយាយហើយអ្នកទាំងឡាយដែលលឺហើយគូស្ដាស្ថានភាពនឹងកែពីអាការមិនស្ដាប់បង្គាប់ទៅជាការស្ដាប់បង្គាប់ឃើញទេហ្នឹងហើយហើយកាលណាដែលយើងអាចកែប្រែខ្លួនឯងបានហើយម្ដាយរបស់យើងសប្បាយចិត្តដែរពេលដែលកូនគ្រោះថ្នាក់អ្នកដែលឈឺចុកចាប់គឺឪពុកម្ដាយ ពេលដែលកូនរៀនពូកែសบายចិត្តបំផុតដោយមិនចំណែនគឺមេដាបៃតាមានសង្សារមានប្តីប្រពន្ធប្តីអាចចំណែនប្រពន្ធប្រពន្ធអាចចំណែនប្តីប៉ុន្តែទឹកចិត្តជាម្ដាយដ៏ពិតប្រាកដនៅពេលដែលឃើញកូនបានល្អជាព្រហ្មវិហារធម៌នឹងគ្មានដែលចំណែនកូនទេមែនទេពេលដែលឃើញកូនបានរៀនឆ្លាតឃើញកូនប្រកែរឹងរិតតែសបាយឃើញទេអពេលដែលឃើញកូនខ្លួនឯងនឹងធំទៅកំបំកន្លោះទៅពេញរូបពេញរាងឃើញសបល់ស្អាតអីកូនអញស្អាតដល់ហើយណោះបើសិនឪវានៅឃើញបើសិនម៉ែវានៅឃើញមិនដឹងសบายចិត្តប៉ុណ្ណាទេជាពិសេសយាយបើឃើញកូនចៅធំពេញកំបំពេញកន្លោះចឹងពេញរូបពេញរាងស្អាតចឹងមិនដឹងសบายយ៉ាងណាទេនេះទឹកចិត្តណាទឹកចិត្តណាចឹងបានតាពេលខ្លះម្ដាយកូនចៅខ្លះមិនទាន់បានដែលធ្វើជាម៉ែឪគេវាមិនដឹងអាទឹកចិត្តហ្នឹងហ្មងមិនដែលធ្វើជាគ្រូគេមិនដឹងថាទឹកចិត្តបារម្ភហ្នឹងវាយ៉ាងម៉េចមែនមែនញោមតែពីដើមឡើយនៅក្មេងៗលឺតែម៉ែហាមកុំតោណែហាមកុំតោនិយាយពីខឹងអាត្មាកាលពីម្ដាយអាត្មាស្លាប់ទៅហ្នឹងគាត់ផ្ដាំអ៊ំអាត្មាឲ្យមើលថាបងណាមើលកូនខ្ញុំផងបងប្រុសបកើតហ្នឹងមើលអាត្មាអត់មានឪពុកម្ដាយអញ្ចឹងទៅដល់ផ្ញើមួយអ៊ំជាបងដល់ផ្ញើមួយអ៊ំជាបងគាត់ចេះតែហាមឃើញយើងទៅងូតទឹកទឹកស្ទឹងទឹកឡើងគាត់វាយហើយយើងវាអត់ដឹងថាគាត់នឹងចិត្តមិនបានទេរហូតដល់អាត្មានិយាយចេះទៀតចាំមើលតែស្លាប់ទៅខ្ញុំមិនមកបនសពអ៊ំឯងទេយំផងអីផងអញ្ចឹងឃើញទេល្ងងណាអត់ដឹងពីទឹកចិត្តដែលអ៊ំបារម្ភពីខ្លួនខ្លាចគ្រោះថ្នាក់គាត់ជាអាណាព្យាបាលអាត្មាដែរអយាយហាមអ៊ំហាមអត់ស្ដាប់ទេនៅក្មេងដល់តែពេលធំឡើងតាដល់ធំឡើងបានស្ទង់មើលចិត្តតែហេតុអីបានគាត់ហ្នឹងហាមមិនឲ្យងូតទឹកហាមមិនឲ្យដើរលេងយប់ជ្រៅប្រលប់គាត់ខ្លាចមានគ្រោះថ្នាក់បើដើរលេងយប់ខ្លាចជន់ដានចោលដើរលេងយប់ខ្លាចត្រូវពោះចិត្តក្អែបខំត្រូវគេវាយដំច្រំធាក់ច្រឡំមនុស្សមែនមែនញោមណាអានេះទឹកចិត្តរបស់គាត់ល្អចាហាមមិនឲ្យងូតទឹកក្រៃលោវាលងងាប់ក្មេងពិបាកហាមមនុស្សខ្លះកូនខ្លះអាយុ7 8 10 20ចេះគិតហើយនៅឲ្យទៅងាប់ដល់តបានម៉ែហាមកកោកថាកូនហើយកុំទៅបោះតង់អីញ៉ៃញ៉ៃណាកូនណាកុំទៅលេងញ៉ៃញ៉ៃលោកគ្រោះថ្នាក់អត់ទេខ្ញុំចង់សប្បាយគេធំគេចេះហែលទឹកហើយអាទឹកបុកមកនៅក្នុងតង់វាងាប់មែនទេណាហើយទឹកចិត្តគាត់ហាមគាត់បំបត្តិសិទ្ធយើងហីថាមិនបំបត្តិសិទ្ធយើងទេតែបារម្ភខ្លាចកូនវាស្លាប់ទៅហើយដល់ពេលកូនវារងរបួសស្លាប់ទៅម្ដាយវាក្រំគ្រាដុងចិត្តណាមែនទេញាតិញោមណាក្រំគ្រាដុងចិត្តណាខ្លាចកូនវាលំបាកនេះគឺជាទឹកចិត្តរបស់ឪពុកម្ដាយដែលមានដល់អាត្មាថ្លឹងទៅអូតាមពិតអ៊ំអញល្អតាហាមមិនឲ្យងូតទឹកទឹកស្ទឹងពេលឡើងខ្លាចក្មួយលងស្លាប់ក្មួយមិនដេកថ្ងៃចង់ទៅមើលទូទស្សន៍អាវីដេអូគេធំធំកាលហ្នឹងណាអាប៉ុណ្ណេះនោះកាលហ្នឹងរឿងអីដាវទេ7ពណ៌អីគេនឹងមុខខ្មៅបថៅទេអីហ្នឹងអូចង់មើលណាសប្បាយណាស់ហើយក្នុងម្នាក់គេយកមើលតាម100ខ្មែរមើលអ៊ំអាត្មាធ្វើការសំណង់ដល់អ៊ំក៏ធ្វើការសំណង់ដល់តែពេលអត់ដេកលក់ឯងហើយគាត់ថាហែងដេកបាយហើយត្រូវដេកណាហើយគាត់អត់ប្រាប់ថាឈឺជាអីគាត់ប្រាប់ទេតែទឹកចិត្តគាត់ថាបើក្មួយមិនបានដេកទេកែលោវាឈឺអញ្ចឹងអញ្ចឹងចង់ឲ្យក្មួយនឹងដេកដល់ក្មួយនឹងដេកប៉ះក្មួយណាប៉ះក្មួយសីប៉ះក្មួយសីបន្លំបន្លំបិទបិទបិទមើលតែអ៊ំចេញជីកង់ឲ្យធ្វើការបាត់ប្រុចលុយ100សុំយាយសុំយាយតែ100រៀលទេសុំយកទៅម៉េចសុំទុកហ្នឹងអត់ហ៊ានហូបអីទាំងអស់សុកចិត្តបាយកកជាមួយនឹងប្រហុកចំហុយល្ងាចណោះលេបទឹកមាត់មួយសិនប្រហុកចំហុយអាប្រហុកមិនប្រហុកជាមួយនឹងសាច់ជ្រូក3ជាន់កសាំងអីទៅណាប្រហុកត្រីកំភ្លៀងយើងពី3ចង្វាយមកដាក់ខ្លាញ់តិចទៅដាក់ម្សៅស៊ុបស្ករទៅម្ទេសអាចសាត់តិចទៅចំហុយមួយបាយសុកចិត្តហូបអាហ្នឹងហើយលុយទុកធ្វើអីថាទុកមើលវីដេអូអ៊ំចេញធ្វើការផុតទុកលុយមើលវីដេអូមែនដល់អញ្ចឹងទៅដល់អ៊ំចៃដន្យហ្នឹងក៏អត់ធ្វើការអត់ធ្វើការជីកង់មកវិញគេលេខឃើញក្មួយមិនអីញោមហើយពាត់ប្រពន្ធកូនដៃដេញមករត់យំអីផងខឹងហេតុអីសុទ្ធតែហេតុអីបានជាអាត្មានឹងខឹងនឹងគាត់ថាអត់ទាន់បានយល់ពីទឹកចិត្តដែលគាត់បារម្ភចំពោះក្មួយដល់ធំឡើងបានថាអូទឹកចិត្តជាអាណាព្យាបាលនេះណាធំធេងណាស់មែនទេញាតិញោមអញ្ចឹងបានថាពេលខ្លះអាត្មាតែនិយាយអញ្ចឹងអត់មានប្រយោជន៍ដើម្បីអ្នកណាគេថាប្រយោជន៍ដើម្បីឲ្យកូនទាំងឡាយបានដឹងហើយងាកមកការរលឹកដឹងនៅគុណឧបការៈនឹងវិញដល់បានទេញោម ហើយមានសំណួរខ្លះគាត់សួរថាខ្ញុំកណាមានម្ដាយបង្កើតដែរប៉ុន្តែម្ដាយហ្នឹងគាត់អត់បានចិញ្ចឹមទេគាត់កើតមកភ្លាមគាត់បោះចោលណាអាហ្នឹងជារឿងពិតដែលមានក្នុងសង្គមយើងមែនដល់តែកើតហើយកូនហ្នឹងគាត់ចោលគាត់ឲ្យគេទៅដល់តែឲ្យគេគាត់តែមានស្វាមីថ្មីដល់តែពេលបោះបង់ចោលឲ្យព្យាយាមតាក់ទងម្ដាយហើយដឹងថាជាម្ដាយព្យាយាមតាក់ទងហើយក៏គាត់អត់ទទួលយកថាជាកូនដែរដល់តែពេលម្ដាយនឹងចាស់ទៅពឹងឯនោះមិនបានឯនេះមិនបានក៏មករកកូនបង្កើតដើមនេះកូនដើមនេះហើយគេសួរថាតើខ្ញុំកណាគូធ្វើយ៉ាងម៉េចមួយជាម្ដាយបង្កើតមួយជាម្ដាយចិញ្ចឹមតើខ្ញុំកណាគូធ្វើយ៉ាងម៉េចខ្ញុំកណាវាអត់មានមโนសញ្ចេតនាជាម្ដាយនឹងកូនសោះបានអាត្មាក៏ពោលថាណាហើយប្រសិនបើជាញោមផ្ទាល់នេះមិនមានមโนសញ្ចេតនាជាកូននឹងម្ដាយបង្កើតទេដកពាក្យថាម្ដាយនឹងចេញទៅទុកគាត់ត្រឹមតែជាស្រីចំណាស់ម្នាក់ដែលគាត់កំពុងតែលំបាកហើយយើងជួយដោយការអនុគ្រោះទៅបានហើយគាត់ថាអូអញ្ចឹងខ្ញុំណារស់ឡើងអត់ឃើញវានៅជាប់អារឿងម៉ែអត់ចិញ្ចឹមមែនទេញោមម៉ែបង្កើតតែម៉ែនឹងអត់ចិញ្ចឹមដល់តែម៉ែនឹងវាអត់ចិញ្ចឹមវាមិនដឹងធ្វើម៉េចគិតវាអត់ចេញវានៅជាប់ម៉ែនឹងអត់ចិញ្ចឹមអញធំបានមករស់អញខំប្រឹងទៅរស់គាត់ដែរគាត់មិនព្រមទទួលស្គាល់អញជាកូនគាត់នៅតែតទល់អញ្ចឹងបានអាត្មាក៏ពោលថាបើថាជាប់ពាក្យនឹងម៉ែនឹងវាពិបាកពេកទេដកពាក្យម៉ែដកពាក្យឪនឹងចេញទៅហើយទុកគាត់ថាជាស្ត្រីចំណាស់ម្នាក់ឬក៏បុរសចំណាស់ម្នាក់ដែលគាត់កំពុងត្រូវការជំនួយអញ្ចឹងយើងជួយក្នុងភាពជាអ្នកថាជាសប្បុរសធម៌មួយទៅយើងជួយគាត់ដើម្បីឲ្យគាត់បានរស់តែប៉ុណ្្នឹងទៅបានហើយដាក់បានទេញោមណាអញ្ចឹងមកថាពេលខ្លះថាអូខ្ញុំកណាអាចធ្វើបានអញ្ចឹងមកថាពេលខ្លះពិបាកមែនទេញោមហើយគេស៊ូអាត្មាទៀតរវាងម្ដាយចិញ្ចឹមនិងម្ដាយបង្កើតមួយណាមានគុណជាងអាត្មាក៏ពោលថាកុំស៊ូរកគុណមិនស៊ូរឿងគុណស្រ័យនឹងទេហេតុអីបានអាត្មាថាពោលថាមិនស៊ូរឿងគុណស្រ័យនឹងពីរនឹងសិតតែជាអ្នកមានគុណដូចគ្នាមួយមិនបានចិញ្ចឹមតែគុណនៅត្រង់ការផ្ដល់កំណើតចេះគាត់ចោលខ្ញុំមកបង្កើតមកចោលខ្ញុំចុះបើគាត់គ្មានមេត្តាគេគ្មានមេត្តានឹងយើងទេនៅក្នុងពួនបលូតដែលចោលតាំងពីមួយខែដំបូងម្ល៉េះមែនទេញោមតែដោយសារតែការស្រឡាញ់ដែរការថ្នាក់ថ្នមដែរខ្លាចកូនលំបាកដែរនៅគេថាអើបើអញវាគ្មានសមត្ថភាពចិញ្ចឹមទេបើបង្កើតមកហើយឲ្យគេចិញ្ចឹមទៅក៏បានដែរតែផ្ដាំដល់ម្ដាយខ្លះបើថាជ្រុលដល់ជ្រុលជ្រោះខ្លួនប្រានជាមួយសង្សារជាមួយមនុស្សណាហើយបើជ្រុលដល់ទុកកូននឹងបង្កើតចេញមកហើយបើខ្លួនឯងគ្មានសមត្ថភាពចិញ្ចឹមទេកុំយកទៅចោលចង្រៃគេចង្រៃឯងឲ្យគេដៀលថាម៉ែសម័យឡូវម៉ែមិនកើតក៏មកគេដៀលខូចម៉ែទាំងអស់ហ្នឹងមើលបើខ្លួនឯងចិញ្ចឹមមិនកើតទេដាក់នៅក្នុងមណ្ឌលកុមារកំព្រាទៅឬក៏សើបសួរថាអ្នកណាអាចចិញ្ចឹមកូននឹងបានខ្ញុំសូមប្រគល់កូននឹងជូនកុំយកទៅបោះចោលយូរកាលពេលខ្លះអើហ្នឹងជាកម្មរបស់កូននឹងផងទេណាប៉ុន្តែយើងមិនបាននិយាយដល់កម្មរបស់កូនហ្នឹងទេយើងនិយាយថាទឹកចិត្តជាម្ដាយបើថាមិនបានចិញ្ចឹមគ្មានសមត្ថភាពទេទុកចោលទៅទុកទៅប៉ុន្តែសូមកុំឲ្យទុកក្នុងគៀនធុងសម្រាមព្រោះអាធុងសម្រាមវាមានអីគេមានស្មោចណាស្មោចភ្លើងមានស្មោចខ្មៅវាមានយូរកាលសត្វក្អែលសត្វពស់អីនៅនឹងវាអាចចឹកវាអាចខាំកូននឹងអាចស្លាប់បានហើយយើងជាម្ដាយត្រូវបានណាតិបាតទៀតព្រោះនឹងជាសត្វមានជីវិតកូនឯងក៏ដោយណាអញ្ចឹងបានថាកូននឹងយើងគួរតែប្រគល់ឲ្យគេទៅបើសិនជាគ្មានសមត្ថភាពអញ្ចឹងគេសួរថាតើហើយអ្នកដែលចិញ្ចឹមហ្នឹងគេចិញ្ចឹមរហូតស្រឡាញ់ដូចកូនបង្កើតអញ្ចឹងគ្មានចិត្តងាក់រេទេស្រឡាញ់ស្មើអញ្ចឹងតើមួយណាមានគុណជាងមកថាពីរនឹងមានគុណទាំងពីរមួយគុណព្រោះការផ្ដល់កំណើតជាតិគុណឃើញទេគុណព្រោះការផ្ដល់កំណើតដល់ទៅពេលម្ដាយចិញ្ចឹមគឺឧបការៈគុណគុណនៅត្រង់ការទំនុកបំរុងបាយទឹកនំចំណីដោយបច្ច័យទាំងឡាយ4ឲ្យយើងបានធំធាត់ឲ្យយើងបានចូលរៀនបានសិក្សាពីរនឹងសិតតែមានគុណដូចគ្នាអាហ្នឹងនិយាយដល់ប៉ុណ្្នឹងហើយធ្លាក់មកទៀតគេស៊ូទៀតខ្ញុំកណាម្ដាយឬឪពុកឈឺអញ្ចឹងខ្ញុំកណាមើលថែគាត់ប្រើកើបអាចកើបនោមជូតលាងបាយទឹកនំចំណីអញ្ចឹងហើយតើខ្ញុំកណានឹងបានបុណ្យឲ្យអត់អាត្មាថាយីអីគាត់អាក្រក់ម្លេះបន្តិចរកបុណ្យបន្តិចរកបុណ្យដល់អាម៉ែខ្លួនឯងចិញ្ចឹម4 10 20ឆ្នាំតែរកបុណ្យបន្តិចផងមែនញោមចិញ្ចឹមកូនដែររកបុណ្យអត់ដែលអត់អត់ដែលទេចិញ្ចឹមកូនណាដែលរកបុណ្យនោះទឹកចិត្តម្ដាយឪពុកចិញ្ចឹមកូនដើម្បីឲ្យកូនបានរស់ ជាយាមមើលថែអប់រំកូនដើម្បីឲ្យកូនក្លាយទៅជាមនុស្សមាននៅសុជីវធម៌សិលធម៌គុណធម៌ប្រចាំសន្តានសម្រាប់ការរស់នៅណាបាយទឹកនំចំណីត្រូវជូតត្រូវលាងជួនកាលអាំពងទឹកគ្រឿងឆ្ងាញ់ឆ្ងាញ់ផងមកប្រចថ្នាក់សពតហ្នឹងសិតតែអាចឃើញទេមកគណៈពេលហ្នឹងបើកូនគេឆ្អើមហ៎បើកូនគេមកអញ្ចឹងឆ្អើមហ៎ឆ្អើមហ៎អានេះស្មោកគ្រោកដល់តែពេលប៉ះកូនឯងមកមកថ្នាក់ក៏អត់បញ្ហាលាងស្អាតដាក់ដៃលាងហ្នឹងលាងទឹកអីហើយទឹកគ្រឿងដដែលឃើញទេអពេលឈឺជួនកាលពេលខ្លះណាពេលឈឺពេលអីគាត់ថាគាត់ពោលថាបើឈឺជំនួសបានគាត់ឈឺជំនួសមែនណាពេលខ្លះកូនវាតឹងច្រមុះសុកចិត្តថាយួរមាត់របស់ខ្លួនបឺតច្រមុះឲ្យវាចេញអីចេញសម្បើមកឲ្យកូននឹងដកដង្ហើមស្រួលហើយគាត់ធ្វើអញ្ចឹងអញ្ចឹងអាហ្នឹងនិយាយរ៉ែតិចតិចអញ្ចឹងផងចោះចោះផងគាត់មិនដែលទូស៊ូរកប៉ុនផងអីចោះឯងនឹងរស់ស៊ីបានចឹង3 4ឆ្នាំស៊ូបានប៉ុនដែរដៃគុណអាត្មាមិនដឹងទេមកតាអាត្មាមិនដឹងទេអាត្មាក៏ពោលទៅវិញម៉ែឪញោមចឹមញោមដែររកប៉ុនផងហើយញោមជាគុណទៅរកប៉ុនស្អីដែរឃើញទេចឹងមកថាពេលខ្លះអញ្ចឹងហ៎ប៉ុន្តែបើស៊ូថាតើខ្ញុំកណាបំរើគាត់ដោយទឹកចិត្តអញ្ចឹងតើចម្រើនដោយប៉ុនទេអាចឆ្លើយបានថានេះចម្រើនដោយប៉ុនបានណាបានណាញាតិញោមហ្នឹងហើយអញ្ចឹងបានស្រុបមកវិញចង់ទូនមានដល់កូនចៅប្រុសស្រីពុទ្ធបរិស័ទទាំងឡាយឲ្យបានជ្រាបថាជីវិតរបស់យើងនេះគង់តែនឹងត្រូវលះបង់ចោលនៅអ្វីអ្វីទាំងអស់ហើយហើយទៅទេនេះនេះព្រះអង្គសម្ដែងនៅក្នុងសេចក្តីនៃព្រះគាថាហ្នឹងនៅក្នុងបិដកដែរទេព្រះអង្គទ្រង់សម្ដែងអាត្មានឹងអានជូននៅក្នុងសតន្តបិដកអង្គុត្តរនិកាយបិដកលេខ41ទំព័រ133ព្រោះយើងទីផុតត្រូវតែស្លាប់ដូចគ្នាប៉ុន្តែតើព្រះពុទ្ធព្រះអង្គទ្រង់សម្ដែងផ្ដាំយ៉ាងណាបានព្រះអង្គទ្រង់សម្ដែងថាជីវិតគឺអាយុមានប្រមាណតិចឃើញទេអាយុគឺជីវិតនេះមានប្រមាណតិចដែលជរាបញ្ជូនតតគ្នាទីពឹងទាំងឡាយមិនមានដល់បុគ្គលដែលជរាបញ្ជូនតតនៅក្នុងព្រះអដ្ឋកថាលោកបានបញ្ជាក់ថាសត្វលោកដែលជាតិបញ្ជូនទៅឲ្យជរាជរាបញ្ជូនទៅឲ្យព្យាធិព្យាធិបញ្ជូនទៅឲ្យមរណៈមរណៈបញ្ជូនទៅឲ្យជាតិវិញកើតវិញអញ្ចឹងបានព្រះអង្គសម្ដែងទៅទៀតថាកាលបើបុគ្គលឃើញភ័យក្នុងមរណៈនោះគូធ្វើបុណ្យទាំងឡាយដែលជាហេតុនាំមកនៅសេចក្តីសុខបុណ្យដែលជាហេតុនាំមកនៅសេចក្តីសុខគឺបុណ្យដែលចេញពីបេះដូងដ៏បរិសុទ្ធមិនសេរីចិញ្ចឹមម៉ែបានបុណ្យអត់ទេអត់មានសេរីអញ្ចឹងទេសភាពទូនៃបុណ្យហ្នឹងមិនមែនបុណ្យសម្លឹងផលទេខ្លះអញ្ចឹងហត់ទឹកឲ្យសម្លឹងកាយូអាក្រក់ម្លេះចង់ថាឲ្យទេមែនតាហត់ទឹកសម្លឹងកាចិញ្ចឹមម៉ែឪបន្តិចតួចយាលុយយកកាក់ចូលពេទ្យបន្តិចតួចហេកាលខ្ញុំឈឺខ្ញុំមិនអស់លុយច្រើនអាយ៉ា4 10 20ម៉ឺនម៉ែខ្ញុំចិញ្ចឹមខ្ញុំជីហើយឥឡូវខ្ញុំមើលម៉ែខ្ញុំអស់ឡើងរាប់ម៉ឺនដុល្លារអារាប់ម៉ឺនដុល្លារវាទៅសងជាមួយនឹងគុណស្រ័យនឹងមិនកើតមែនទេញោម